មហាជេងជឿនជាតិខ្មែរថ្កើងជ័យយោសុខោលាភូវគ្គទី54តចប់និងម្យ៉ាងទៀតក៏មានកម្រិតត្រឹមថ្នាក់ភាគីកូនស្រីនិងកូនប្រុសផងក្រោយមកទើបមានដំណើរការសម្រេចចិត្តអំពីលោកមេបាទាំងសងខាងដោយមានការចាត់ចែងរៀបចំនិងកំណត់យកថ្ងៃពេលវេលាច្បាស់លាស់ដើម្បីនាំគ្នាមកគោរពប្រពៃណីដូនតាទៅតាមតម្រាយលំអានពីបុរាណដ៏ល្អប្រពៃថ្លៃថ្នារបស់ដូនតាជាតិខ្មែរបានយ៉ាងខ្ជាប់ខ្ជួនតរៀងមក។